បញ្ជីពីរលកកូវីដទី2ចិនតម្រូវឲ្យពលរដ្ឋវ៊ូហានទាំង11លានអ្នកមកតែសាឡុងវិញវ៊ូហានដែលជាលំនៅឋានពលរដ្ឋ11លានអ្នកនិងជាប្រភពផ្ទុះមេរោគកូវីដ-19ដាក់ការព្រៀបរំជាខ្លាំងអំពីរលកកូវីដលើកទី2 បយោងតាមទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរការពីថ្ងៃប្រហ័សទី14ឧសភាចុះផ្សាយអំពីសកម្មភាពអាជ្ញាធរចិនយ៉ាងសស្រាក់សស្រាំនៃយុទ្ធនាការទ្រង់ទ្រាយធំតែរោគមេរោគកូវីដ-19លើពលរដ្ឋទាំង11លានអ្នកនិងជាការតេស្តពីថ្ងៃមុននេះរកឃើញករណីថ្មីចំនួន17ទៀតអត្ថិភាពនៃការតេស្តរោគមេរោគនេះគឺផ្ដល់ទៅកាន់អ្នកដែលមិនទាន់បានតេស្តរោគមេរោគនេះពីមុនមកឡើយហើយនិងអ្នកដែលរស់នៅម្ដុំដែលឆ្លងមេរោគនេះពីមុនបន្ទ
ប្រទេសនៅអឺរ៉ុបមួយចំនួនបានសម្រេចដកបម្រាមទាំងនោះហើយខណៈអង្គការសុខភាពពិភពលោកក៏បានលើកឡើងពីការព្រួយបារម្ភអំពីអឺរ៉ុបទី2នៃកូវីដ-19ផងដែរ